ួរបាទពុកម៉ែសួស្តីបាទអ្នកនរគ្នាសួស្តីបាទជួបខ្ញុំសួស្តីបាទជួបខ្ញុំថ្ងៃនេះម្ដងទៀតហើយខ្ញុំបាទឈ្មោះសម្បត្តិបាទហើយថ្ងៃនេះខ្ញុំមានរឿងមួយចង់ចែករំលែកជាមួយអ្នកនរគ្នាគឺតកតងជាមួយនឹងប្រភពចំណូលបាទធំធំទាំង7ដែលយើងរកបានសប្ដាហ៍ថ្ងៃបាទអូខេអញ្ចឹងអ្នកនរគ្នាដែលត្រូវដឹងថាយើងរស់នៅសប្ដាហ៍គឺមានប្រភពចំណូលធំធំដែលធំធំបាទតែគេអាចខនបានគឺមាន7បាទគឺអញ្ចឹងយើងទៅចំណុចទី1តែម្ដងបាទហើយបើអ្នកដឹងពីប្រភពចំណូលទាំងអស់ហ្នឹងហើយយើងអាចតែមើលខ្លួនឯងតើយើងរងអីយើងមានប្រភពចំណូលមួយណាបាទអូខេហើយវាផ្ដល់គំនិតខ្លះខ្លះតាក់ទងជាមួយនឹងការបើកអាជីវកម្មធំធំរបស់យើងឬក៏ការចាប់ផ្ដើមអាជីវកម្មថ្មីរបស់យើងបាទតែយើងអាចយក idea ប្រភពចំណូលទាំង2នេះទៅគិតបានបាទអូខេអញ្ចឹងខ្ញុំប្រភពចំណូលទី1បាទគេហៅថា pay per hour ដែលមានន័យថាគឺយើងទទួលបានប្រាក់ចំណូលដោយគិតជាម៉ោងបាទអូខេហើយយើងឃើញ idea នេះគឺមានកើតឡើងនៅណាខ្លះគឺមានដូចជាអ្នកគេត្រូវដឹងមាន high school វិទ្យាល័យនៅស្រុកក្រៅបាទអីហ្នឹងគាត់កូនសិស្សដែលរៀនហ្នឹងគាត់អាចរៀនហើយគាត់ធ្វើការ part time បាទឬក៏សិស្សសកលវិទ្យាល័យអញ្ចឹងដែរបាទគាត់អាចធ្វើការ part time ទៅដើម្បីបានប្រាក់ចំណូលបាទលក្ខណៈម៉ោងគិតជាម៉ោងបាទមួយម៉ោងបាន3ដុល្លារឬក៏5ដុល្លារតាមហ្នឹងបាទអូខេអាហ្នឹងគេហៅថា pay per hour ចំណុចប្រភពចំណូលទី2បាទគេហៅថា pay per week or pay per month ដែលមានន័យថាប្រាក់ចំណូលគិតជាខែឬគិតជាសប្តាហ៍បាទអញ្ចឹងប្រាក់ចំណូលនេះតើតើយើងធ្វើការគ្រប់ចប់បាទចប់គ្រប់មួយខែឬក៏ចប់មួយសប្តាហ៍បាទទើបយើងបានលុយបាទអាហ្នឹងគេហៅថាប្រាក់ខែហ្នឹងបាទមន្ត្រីយការគាត់ធ្វើការគឺ pay per week or pay per month បាទតែគាត់បានលុយគិតជាប្រាក់ខែឬក៏អ្នកធ្វើការឯកជនដែលបានប្រាក់ខែអាហ្នឹងគេហៅថា pay per week ឬក៏ pay per month ហ្នឹងបាទអូខេអញ្ចឹងចូលដល់ប្រភពចំណូលទី3បាទហៅថា pay per project មានន័យថាយើងទទួលបានប្រាក់ចំណូលដល់យើងបញ្ចប់ project ធ្វើគម្រោងអីមួយបាទឧទាហរណ៍គម្រោងតាក់ទងជាមួយនឹងធ្វើផលិតភាពយន្តឬក៏ផលិតអីហ្នឹងអាហ្នឹង project បាទហើយយើងធ្វើ project តាក់ទងជាមួយនឹងធ្វើ website ឬធ្វើហ្នឹងពេលយើងធ្វើចប់យើងឲ្យការងារទៅឲ្យគេយើងធ្វើចប់គឺយើងបានប្រាក់ចំណូលហ្នឹងបាទគេហៅថា pay per project អូខេអញ្ចឹងយើងចូលដល់ចំណុចទី4បាទគេហៅថា pay by recurring ដែល idea នេះគឺសំខាន់មែនទែនបាទហើយខ្ញុំវាអាចលូតលាស់បានទៅមុខឆ្ងាយបាទព្រោះវាជា idea មួយដែលល្អឧទាហរណ៍អ្នកនរគ្នាដែលបានឃើញការregister បាត់សមាជិកបាទឧទាហរណ៍នៅ gym កន្លែងហាត់ប្រាណកន្លែងអីហ្នឹងបាទអញ្ចឹងជាទូទៅបាទគឺយើងចូលមួយថ្ងៃយើងបង់ឲ្យគេ2ឬ3000អីហ្នឹងបាទអាហ្នឹងយើងចូលទៅយើងចូលលេងហើយយើងចេញមកវិញគឺយើងទៅផ្ទះវិញបានបាទហើយនេះគឺជា idea មួយដែលល្អគឺថា pay by recurring ដូចមានឲ្យគាត់សមាជិកឲ្យគាត់ register ជាសមាជិកបាទទៅពេលដែលគាត់ register ជាសមាជិកហើយគឺគាត់មួយខែយើងឲ្យគាត់1500មួយថ្ងៃ1500ទៅយើងគុណជាមួយនឹង30អីទៅបាទព្រោះយើង idea មួយយើងបញ្ចុះតម្លៃឲ្យគាត់បាទអញ្ចឹងអានេះជា idea មួយដែលគិតទៅវាមានប្រយោជន៍ខ្លាំងបាទពីព្រោះគាត់មិនមែនមករាល់ថ្ងៃទេបាទថ្ងៃខ្លះគាត់មកថ្ងៃខ្លះគាត់អត់មកដែរបាទអញ្ចឹងយើងអាចរស់ដសារហ្នឹងបានបាទទោះបីគាត់អត់មកគាត់ត្រូវបង់លុយយើងដែរបាទព្រោះគាត់បង់ជាសមាជិកហើយហ្នឹងមែនអត់អញ្ចឹងដូចជា Netflix ឬក៏អីហ្នឹងគឺយើង subscribe បាទយើង subscription អាហ្នឹងជា idea មួយយើងថាទោះបីយើងមើលរឿងឬក៏អត់មើលរឿងក៏យើងបង់លុយគេរហូតបាទ
អញ្ចឹងទោះបីគេយើងអត់មក100ឬក៏មក100គឺយើងបង់ឲ្យគេលោតជាខែយ៉ាងហ្នឹងបាទអានឹងគេហៅថា pay by recurring បាទអូខេអញ្ចឹងយើងចូលដល់ទី5បាទ pay by royalty បាទអញ្ចឹងឧទាហរណ៍ pay by royalty មានអីខ្លះឧទាហរណ៍អ្នកដែល public supper ឬក៏អ្នកដែលតារាចម្រៀងអីហ្នឹងបាទអានឹងគាត់ pay by royalty របស់គាត់បាទអញ្ចឹងរាល់ពេលដែលយើងទិញ supper ឬក៏យើងរាល់ពេលដែលយើងទិញ disc ស្ដាប់ឬក៏ស្ដាប់បទចម្រៀងរបស់គាត់បាទអញ្ចឹងយើងកំពុងតែpay ឲ្យគាត់បាទអញ្ចឹងយើងកំពុង pay ឲ្យគាត់ឧទាហរណ៍អានឹងគេនៅខ្មែរយើងដូចជាយើងហៅថាអ្នកណាយើងលក់ដោយភាពល្បីល្បាញឬក៏ភាពអីនេះហ្នឹងណាល្បីល្បាញរបស់យើងហ្នឹងបាទ copyright អីហ្នឹងបាទអានឹងគេហៅថា pay by royalty បាទអូខេអានឹងវាទោះបីតែយើងអត់បង់លុយគេតែយើងកំពុងតែបង់លុយដោយប្រយោលបាទការទិញសភៅទិញអីហ្នឹងគឺយើងបង់លុយតិចតួចបាទ 1% ឬអីហ្នឹងទៅដល់អ្នក public សភៅអ្នកដែលសរសេរសភៅហ្នឹងបាទអានឹងគេហៅ pay by royalty អញ្ចឹងទី6បាទ pay by transaction បាទអញ្ចឹងឧទាហរណ៍ win អូខេ win គឺយើងរាល់ពេលដែលយើងមានការ transact មានណាផ្ទេរលុយពីមួយទៅមួយបាទអញ្ចឹងយើងកំពុង pay គេជាភាគរយបាទដូចជាប្រមាណភាគរយគឺតាមអាស្រ័យតាមនឹងបាទអានឹង pay by transaction បាទអូខេអញ្ចឹងទី7បាទគេហៅថា pay by result អញ្ចឹងណាយើងបានចំណូលលុះត្រាតែយើងធ្វើអីសម្រាប់មួយបាទឧទាហរណ៍អ្នកដែលលក់អ្នកគេហៅថា close seller មានន័យថាអ្នកដែលទទួលការលក់ពីក្រុមហ៊ុនផលិតឧទាហរណ៍ក្រុមហ៊ុនផលិតមីបាទអញ្ចឹងខ្ញុំជា close seller អញ្ចឹងខ្ញុំទៅដល់ brand ក្រុមហ៊ុនហ្នឹងហើយខ្ញុំក្រងទីថាខ្ញុំនឹងលក់បានចំនួន100កេសឬក៏200កេសក្នុងរយៈពេលមួយសប្តាហ៍នេះអញ្ចឹងតើយើង close sell នឹងបានទៅយើងបានលុយបាទអូខេអាហ្នឹងគឺអស់ហើយបាទមាន7បាទការប្រាក់ចំណូលរបស់យើងហើយគាត់មាន2ចំណុចខាងលើបាទ pay per hours ឬក៏ជាមួយនឹង pay per week បាទអាហ្នឹងគឺមនុស្ស 97% បាទក្នុងពិភពលោកគឺនៅទទួលចំណូលគិតជាម៉ោងឬគិតជាខែនឹងណឡើយទេបាទអូខេមានតែ 3% ទេបាទដែលទទួលបានប្រាក់ចំណូលតាមរយៈ5ចំណុចខាងក្រោមបាទអូខេហើយអ្នកដែលមានបាទអ្នកដែលជោគជ័យក្នុងជីវិតរបស់គាត់អ្នកដែលជាពិសេសគឺនិយោគអ្នកវិនិយោគនេះអីហ្នឹងបាទគួរគាត់ follow ចំណុចទាំង5នៅខាងក្រោមហ្នឹងបាទមិនមែន pay per hour ឬក៏ pay per month ទេបាទអូខេអញ្ចឹងអ្នកដែលមានគឺជោគជ័យនៅចំណុចទាំង5នៅខាងក្រោមបាទអញ្ចឹងយើងធ្វើម៉េចដើម្បីបានជោគជ័យបានគឺមានថាយើងបានលុយបានប្រាក់ខែច្រើនឬក៏អមេរិកហើយយើងបានលុយច្រើនបាទមានបានហើយជោគជ័យក្នុងជីវិតបាទគឺយើងអាចមើល idea ទាំង5ខាងក្រោមបាទអូខេហើយទាំងអស់នេះគឺមិនមែនជា idea របស់ខ្ញុំឬអីទេបាទខ្ញុំគឺបានដកស្រង់ចេញពី video មួយផង Denlock បាទ Denlock អ្នកនរគ្នាបាទអត់ស្គាល់ Scott Denlock ទេអ្នកនរគ្នាគួរតែមើល video របស់គាត់នៅក្នុង YouTube បាទគាត់គឺជា entrepreneur បាទគាត់ជានិយោគមួយបាទអ្នកសក្តិនបាទហើយគាត់ជោគជ័យខ្លាំងមែនទែនតែគាត់មិនមែនជាជនជាតិអាមេរិកឬក៏អីទេបាទគាត់គឺជាជនជាតិចិនបាទហើយគាត់មានសិស្សច្រើនបាទរៀនពីគាត់គឺតាក់ទងជាមួយនឹងការវិនិយោគការអីហ្នឹងបាទអញ្ចឹងបាទអត់ទាន់ check មើលវីដេអូគាត់អាច check មើលវីដេអូគាត់បានបាទហើយវីដេអូប្រភពចំណូលទាំង7នេះគឺខ្ញុំនឹងដាក់ link នៅខាងក្រោមបាទអ្នកនរគ្នាអាចចូលទៅមើលបានហើយអរគុណច្រើនបាទចំពោះអ្នកមើលអត់ចង់ចាប់បាទហើយបាទជួយចុច subscribe ជាមួយនឹងចុច like ក្នុងវីដេអូខ្ញុំផងបាទអូខេហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ